ាកម្ពុជាបាទឡើងសេនីមានអ្នកនាំគោលទៀងបាទមកពីប្រទេសថៃទេសនាកោនយ៉ាងណាមិញលោកអាមួយបានសម្រាប់ពេញលេងណាមកសម្រាប់ណាបាទសេរីកូនសាស្ត្រាណាមួយអង្គសម្ដងទេសាបាទកណ្ដាលឆែកពីមកណាបានទៅតាមគុំក្នុងការទៅនេះនេះលោកសាស្ត្រាលោកគោចាយកណ្ដោបាទសាលេងសៃនេះបន្តបន្តតាមឯកលានទៅសៃវិញសាច់បាទទូខាងណាបងហើយទៅទៅរហូតទៅណាបាទចាំសិនអាចលោកគោបាក់គ្នាឯងបាទសម្រាប់បាទសម្ដានេះបាទអំសៃក៏គោបាក់ឯងគូចាឥឡូវសៃនេះបាទជួបជួបជួបឯងគូចាដែរបាទណៃអឺហើយអ្នកអត់ទីបងណាស់ទៅណែជួបតែគូចាស់ដូចគ្នាបាទអញ្ចឹងថ្ងៃនេះក៏ដែរចម្រាក់ទៅសង្ស័យម្ដងរបស់ឯងបាទថ្ងៃនេះបាទរហូតអូជាមកតាមកាលផៃអ្នកតោមួយពីតោឆេនេះអ្នកមួយទៀតរបស់ឆេនេះគាត់ទៅលៀនដល់សងវិញរបស់ឆេនេះអ្នកកោតលោកមួយរបស់ឆេនេះចាក់ជួបតតាមរៀបបាទពីទេសនាកោបាទវិការសំសំបាទលោកជាណាបាទណាមកផៃបាទអាទៅទៅធ្វើមកចុះទៅពីមួយហើយអពុរាគូតទៅពីបង្គោលរងនៃប្រទេសជាតិកម្ពុជាឡោសនេះបងប្អូនទីមកពីប្រទេសថៃទេសនាកនមកទៅរៀនរបស់ឯនេះមកយ៉ាងក្រោបរៀនចាក់ជើងយកក្រោបសវិញលោកមកឯនេះចេញពីឯកតាមមកលោកមកឯនេះចេញកាប់ជើងមកទៀតមកទៅចាក់ជើងទៅទេសនាកនជួយមកឯនេះបាទ ដូចណាជាបន្ត លោកមួយរបស់អាសេនេ បាទតាមអាសេនេ លោកមួយទៀតគឺអរុណ
ៅមកបាទថ្ងៃនេះជុំគុំពេលវិញណាបងបាទតោះតោះអាចទៅសរសារទៅទីបាទជួយដាក់មានឱកាសដល់ចែកមកលោកអួយដាក់ក្រោមទៀតទៅស្ងាត់ក្របងវិញណាបងfive, four, good, five, five, six, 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 five
សិលប្រាំពីរអ៊ីប្រាំបីណាគឺបួនកោមកចឹងចូលនេះទៅគឺដល់អាមេរិកហើយបាទសម្រាប់បងប្អូនជាទស្សនានៅទីនេះមកជាតាមគេថាបាទនឹងជួយសៀមអ្នកមួយសៀមកាន់ច្រើនគឺបាទវិស័យគុនខ្មែររបស់យើងក៏រីកដុះដាលបាទសូមអរគុណពេលឡើងមកគុករងឡើយទៅទទួល